យើងដើរលើទូកតមួយយើងចែកផ្លូវគ្នារស់អត់ទេអាមួយ10អមួយ5ដកអាហ្នឹងទៅងប់មកងប់មកញ៉ាំងប់អាហ្នឹងទៅមកងប់ហ្នឹងបងចង់ក្នុងហ្នឹងឯងឯងចាក់កុំអាថ្មនិយមពេកអញនិយមពេកកុំអញនិយមពេកពីអញនិយមមកឃើញលោកហ្នឹងហ្មងពីពីអង្គអីអាថ្មនិយមអូយមកពីបាយនាងបើសិនណោះឯងការតោកពីទីតេណាស់មកនេះយើងនេះខាងស្ដងឯងខ្មែរណាតែយើងទៅនេះមិនអើទីទីឡើងទីឡើងបងនេះណាគាត់ចាំដាក់នេះឡើងប្រាណាអីយ៉ាបានមកដាក់ IT ទេហីIT បានដឹងតិចតិចទៅកូនបញ្ជាឡានខ្លួនឯង IFL if ឃើញកលុកម៉ាន់ម៉ែត alert ទៅទូពោះដាក់ import ទៅនឹង IFLif កពស់3ម៉ែត្រកន្លុកកពស់ពេកខ້ອຍសមកពេលកពស់ប៉ណ្ណាតម្លាក់បូមប៉ណ្ណាហ្នឹងហើយកំណត់ហ៎សាកំណត់ណាតាទូដាក់ sensor ទៅសេកូតបើមានស្អីកាត់ពីមុខស្អីចេញមករាំងអីណាមានស្រីស្អាតទីកចូលក្នុង if any mall or in beautiful outside sit out open the door and get her get up.គេដាក់ fake fake ស្អីស្អាតណាចូលណាYeah, I'm gonna call for that.